តុលាការខេត្តកំពង់ស្ពឺលើកពេលជំរះក្តីសំណុំរឿងមេដឹកនាំសហជីពប្រចាំរោងចក្រសេងបូកាមិនដែលបានប្តឹងទាមទាររកយុត្តិធម៌ជុំវិញវិធានបញ្ឈប់ពីការងាររយៈពេលមួយឆ្នាំទៅនេះថាភាគីធ្វើកាយរោងចក្របានរំលោភបំពានយ៉ាងធ្ងន់ធ្ងរដល់សិទ្ធិសេរីភាពដែលការពារដោយច្បាប់មុនតុលាការជូនដំណឹងពីការលើកពេលនៅថ្ងៃទី12ខែមិថុនានេះគេសង្កេតឃើញក្រុមកម្មករបានឈរលើកបដាមុខតុលាការទាមទាររកយុត្តិធម៌សម្រាប់មេដឹកនាំសហជីពអ្នកស្រីរឿនកូឡាបនិងទាមទារឲ្យស្ត្រីរុកនោះបានចូលធ្វើការវិញដើម្បីជំរុញលក្ខខណ្ឌការងារក្នុងរោងចក្រដើម្បីការពារប្រយោជន៍កម្មករនិយោជិតតាមច្បាប់អ្នកស្រីរឿនកូឡាបជាដើមមិនដឹងបានចាត់ទុកការពន្យាពេលនេះហាក់ឆ្លើយតបទៅនឹងការចង់បានរបស់ភាគីធ្វើការរោងចក្រដែលមិនចង់ឲ្យមានសិទ្ធិឯករាជ្យនៅក្នុងរោងចក្រធ្វើឲ្យគាត់បន្តរងគ្រោះកាន់តែមានរយៈពេលយូរបន្ថែមទៀតបបាក់ស្ដាប់នោះគឺថាវាជាលេសរបស់គេអញ្ចឹងណាគេដើម្បីចង់ឲ្យយើងហ្នឹងខាតពេលវេលាអីចឹងណាថាថ្ងៃទី28ហ្នឹងខ្ញុំបានបោះឆ្នោតជាប់ជាប្រធានអញ្ចឹងដល់ទៅថ្ងៃទី30ហ្នឹងស្រាប់តែគេប្រជុំខ្ញុំពីការងារអញ្ចឹងវាជាការមួយខ្ញុំគិតថាគេរើសអើងខ្ញុំដោយសារតែខ្ញុំបង្កើតសហជីពបើសិនជាខាងរោងចក្រគាត់អត់ទទួលយកខ្ញុំចូលនៅធ្វើការនៅក្នុងហ្នឹងដើម្បីឲ្យខ្ញុំបង្កើតសហជីពនៅក្នុងហ្នឹងទេអញ្ចឹងមានន័យថាគាត់ហ្នឹងយកបង្កើតសហជីពខ្លួនឯងដើម្បីភាពងាយស្រួលសម្រាប់គាត់អញ្ចឹងណាព្រោះកាលណាតែមានសហជីពខាងក្រៅមានន័យថាខាងក្រៅអាចនឹងមានការជំទាស់ច្រើនជាងនៅខាងក្នុងប្រធានសហព័ន្ធសហជីពស្រីកម្មករអ្នកស្រីទូចសើនិយាយថាការមិនពន្លឿនយុត្តិធម៌ឲ្យសហជីពប្រៀបបានទៅនឹងការលើកទឹកចិត្តឲ្យមានការរើសអើងសហជីពកាន់តែអាក្រក់សហជីពរបស់ក្រុមហ៊ុននោះគឺគាត់លើកឡើងរបស់គាត់គឺគាត់មិនអាចជប់បានទេនឹងគឺសហជីពហ្នឹងគាត់មិនអាចជួយទៅដល់កម្មករដល់ស្រីកម្មករទេតែបើសិនជាមានសហជីពដូចជាពួកខ្ញុំបង្កើតឲ្យគាត់ដើម្បីការពារសិទ្ធិកម្មករនៅក្នុងនឹងគឺគាត់ទាមទារតែទាមទារតែតតវ៉ាដើម្បីធ្វើម៉េចឲ្យកម្មកររត់ដំណោះស្រាយណាមួយដែលឲ្យបានល្អគឺគាត់មិនចង់ឲ្យមានគាត់តែងតែប្រជុំចោលហើយតែបើបោះក្រុមហ៊ុនគឺគាត់អត់ប្រជុំទេនាយកចាត់ការទូទៅនៃអង្គការលីកាដូលោកអំសំអាតនិយាយថាការរើសអើងសហជីពឯករាជ្យជាការអនុវត្តទុយទៅនឹងស្មារតីច្បាប់ស្ដីពីការងារតែគេមើលទៅថាប្រតិជាសហជីពឯករាជ្យហ្នឹងត្រូវបានទទួលនៃការរៀបការអញ្ចឹងបើសិនជាបញ្ហានេះនៅតែបន្តកើតឡើងអាហ្នឹងវានាំឲ្យជាហេតុផលមិនល្អសម្រាប់ថាប្រតិភពសហជីពដែលទន្ទាដោយវត្តឋានអន្តរជាតិនៃពីប្រតិសញ្ញាគោលការណ៍អន្តរជាតិដែលហៅថា ILO ហ្នឹងហើយកន្លងមកយើងឃើញមានតកុំអន្តរជាតិហ្នឹងគេបានលើកឡើងនឹងសំដីនៃការព្រមរំចំពោះវិស័យការងារទៅលើបញ្ហាមេដឹកនាំជុំវិញបញ្ហានេះសហស្ថាបនិកនៃគណៈបកកែតម្រង់កម្ពុជាលោកអ៊ូច័ន្ទរតន៍ប្រមានថាសង្គមមួយដែលពង្រីកអយុត្តិធម៌សង្គមនោះជៀសមិនផុតពីចរន្តក្រោបតវ៉ាដែលជាការបង្កដល់ហានិភ័យសង្គមដែលលោកចង់ឃើញមានការកែលម្អបន្ទាន់ថាហិនឯងទោះកំហឹងឡើងអាចប្រឈមនឹងលើកតវ៉ាទូទៅហើយបើសិនជាមានការប្រក្រាបមានការអីនោះអានោះវាស្គាល់ឲ្យរៀបដាល់ដោយកាលពីឆ្នាំ2013អីចឹងណាកម្មកងលើកឡើងនឹងទូទៅដល់ការទូទៅបែបហ្នឹងហើយទៅនាំវាចោតពួកគាត់ទៅទៅស្អីណាស្អីបាក់ដូចពណ៌ទៅទៅទៅវិញតាមចិត្តនោះកាលណាយើងគៀនសង្កត់ខ្លាំងធម្មតាទេគឺស្ដីកាលណាគៀនសង្កត់វាមានការគិតជាន់មានការរើសបម្រាស់ហើយអញ្ចឹងណាតែគៀនស្កត់ខ្លាំងមានការងើបឈរតតាំងហើយបន្ថែមពីនេះក្រុមអ្នកលើកកម្ពស់សិទ្ធិការងារចំនួន9ស្ថាប័នបានបង្ហាញការខកចិត្តចំពោះស្ថាប័នពាក់ព័ន្ធដែលមិនបានផ្ដល់យុត្តិធម៌ឲ្យអ្នកស្រីរឿនកូឡាបរយៈពេល1ឆ្នាំទៅនេះសេចក្តីថ្លែងការណ៍រួម
ចុះថ្ងៃទី12ខែមិថុនាឆ្នាំ2024មានសមាគមបណ្ដាញយុវជនកម្ពុជាបញ្ជាក់មណ្ឌលសម្ព័ន្ធភាពកាងារនិងសិទ្ធិមនុស្សសង្ត្រាល់និងអង្គការលីកាដូជាដើមបាននិយាយថាវិធានលើកអ្នកស្រីរឿនកូឡាបជាការរំលោភបំពានយ៉ាងធ្ងន់ធ្ងរដល់សិទ្ធិសេរីភាពក្នុងការបង្កើតសហជីពដើម្បីការពារសិទ្ធិកម្មករស្របច្បាប់នៅកន្លែងការងារដែលហេតុការណ៍នេះពួកគេទាមទារឲ្យរដ្ឋាភិបាលនិងក្រសួងការងារនិងស្ថាប័នពាក់ព័ន្ធជំរុញទៅក្រុមហ៊ុនសេងបូកាមិនទទួលយកអ្នកស្រីរឿនកូឡាបចូលធ្វើការវិញដើម្បីទប់ស្កាត់ការរីករាលដាលនៃការរំលោភបំពានសេរីភាពសហជីពពួកគេថាករណីបញ្ឈប់អ្នកស្រីរឿនកូឡាបពីការងារដូចគ្នាទៅនឹងវិធានចាប់ឃុំខ្លួនលោកជាច័ន្ទប្រធានសហជីពឯករាជ្យក្នុងរោងចក្រ Wingstar Su ក្នុងខេត្តកំពង់ស្ពឺគឺដោយខាងរោងចក្រយកលេសដើម្បីដាក់បន្ទុកលោកដោយចោទពីបទសំគំនិតក្នុងអំពើលួចមាត្រា12មាត្រា266និងមាត្រា267នៃច្បាប់ស្ដីពីការងារបានហាមឃាត់រដ្ឋទម្រង់នៃការរើសអើងសហជីពដែលរួមមានការពិន័យការផ្ដាច់កិច្ចសន្យាការងារលាក់និងលាក់លើសពីនេះយោងតាមមាត្រា67និងមាត្រា43នៃច្បាប់ស្ដីពីសហជីពបេក្ខជនដែលជាប់ឆ្នោតជាថ្នាក់ដឹកនាំសហជីពត្រូវបានទទួលការការពារពិសេសហើយរកការបញ្ឈប់បេក្ខជនណាម្នាក់លុះត្រាតែមានការយល់ព្រមពីអធិការកិច្ចការងារជុំវិញបញ្ហានេះក្រុមអ្នកលើកកម្ពស់សិទ្ធិការងារសង្កេតឃើញថាករណីដែលបានកើតឡើងលើលោកជាច័ន្ទនិងអ្នកស្រីរឿនកូឡាបមន្ត្រីអនុវត្តច្បាប់មិនបានអនុលោមទៅតាមច្បាប់នេះឡើយតែផ្ទុយទៅវិញវិធានចាប់ខ្លួនមេដឹកនាំសហជីពឯករាជ្យឬបញ្ឈប់ពីការងារអញ្ញាធិការចាត់វិធានការទៅតាមពាក្យបណ្ដឹងដែរប្រឌិតឡើងដោយភាគីរងចាក់នាងខ្ញុំឌីលីកា VOD